ទសនាគជនជាទីមេត្រីប្រធានាធិបតីអាមេរិកលោក Joe <coughs> Biden បានអនុញ្ញាតការប្រកាសអាសន្នសម្រាប់រដ្ឋ Florida ដើម្បីបង្កើនសមត្ថភាពឆ្លើយតបចំពោះហេតុការណ៍បាក់រលំអាកាសខុនដូកម្ពស់12ជាន់1ដែលបានបណ្ដាលឲ្យមនុស្សចំនួន3នាក់បានស្លាប់12នាក់រងរបួសនិង99នាក់ទៀតបានបាត់ខ្លួននៅឡើយ ប្រធានាធិបតីអាមេរិកលោកជូបៃដិនបានអនុម័តលើសេចក្តីប្រកាសបន្ទាន់មួយនៅក្នុងរដ្ឋ Florida ឲ្យបញ្ជាឲ្យមានការជួយជ្រោមជ្រែងពីអាជ្ញាធររដ្ឋាភិបាលសហព័ន្ធដើម្បីគ្រប់គ្រងបន្ថែមចំពោះកិច្ចខំប្រឹងប្រែងឆ្លើយតបនឹងស្ថានភាពរបស់អាជ្ញាធររដ្ឋបន្ទော်ពីអគារ Condo កម្ពស់12ជាន់មួយបានបរិលំមួយផ្នែកនៅជិតទីក្រុង Miami ដែលបណ្ដាលឲ្យមនុស្សចំនួន3អ្នកស្លាប់12អ្នករងរបួសនិង99អ្នកទៀតនៅបន្តបាត់ខ្លួននៅឡើយនេះបើតាមការចេញ said ដោយសារពេលមាន AP នៅថ្ងៃសុក្រទី25ខែមិថុនាឆ្នាំ2021សេតវិមានអាមេរិកបានគូបញ្ជាក់ថាសកម្មភាពរបស់លោកប្រធានាធិបតីជូបៃដិនបានអនុញ្ញាតឲ្យក្រសួងសន្តិសុខមេត្តភូមិនិងទីភ្នាក់ងារគ្រប់គ្រងក្រុមមហាតរៃសហព័ន្ធអាចធ្វើការជួយសម្រុំសម្រួលកិច្ចខិតខំប្រឹងប្រែងទាំងអស់ដើម្បីឆ្លើយតបនឹងមហាតរៃនេះខណៈនេះក្រុមភ្នាក់ងារសង្គ្រោះកំពុងបន្តប្រតិបត្តិការយ៉ាងសស្រៈសស្រំនៅកន្លែងកើតហេតុគូបញ្ជាក់ផងដែរថាអាកេខុនដូជា Plan Power Sau ដែលបានបាក់រលំមួយផ្នែកខាងលើនេះត្រូវបានកេរៀកាថាបានស້າງសង់ឡើងនៅក្នុងឆ្នាំ1981ដែលវាមានអាយុកាល40ឆ្នាំហើយដ៏មានបន្ទប់សរុបចំនួន136បន្ទប់ហើយក្នុងចំណោមនោះ55បន្ទប់បានបាក់រលំកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ